នៅក្នុងធម៌ថាបើគោនឹងចេះធ្វើបន់ពីក្មេងបានសក់ពីក្មេងព្រោះពួកបន់នឹងជួយរក្សាឧបមាដូចជាដើមមានស្បែកជើងឬក៏មានឆាប់ពាក់ឬក៏ឆាប់បាំងអញ្ចឹងណាអញ្ចឹងទៅណាមកណាវាអត់សូវក្តៅវាអត់សូវមុតដៃមុតជើងទេយ៉ាងណាអ្នកមានបន់បើបានធ្វើបន់ពីក្មេងក្នុងជីវិតនឹងជួបមនុស្សល្អសម្រាប់ចិត្តត្រូវបើបើកមុខរបរអីកូនសំប្រកបហើយបើខ្វះបន់អូខ្វះបន់លក្ខឆောင်းអាដូចថាខ្មែរយើងជឿចិត្តថាអត់រាសីឬក៏អាប់រាសីហ្នឹងហើយអមានន័យថាដាក់ទៅវាចេះតែមិនត្រូវឃើញគេធ្វើបានយើងធ្វើវាអត់បានដូចបើកសន្តាគីអីចឹងមកធ្លាប់ជួបញោមនោះគាត់ខំខ្ជិលលុយគេខ្ជិលលុយឯងមកឃើញគេបើកបានធ្វើផ្ទះសំដាក់ពពោះណាកពោះណីដល់ពេលហើយកូវីដបាត់អានឹងដល់ពេលខ្វះបន់ណាស់ចឹងខ្វយហ្មងចឹងបានព្រះអង្គឲ្យយើងចេះធ្វើបន់ហ្នឹងក្នុងវ័យទាំង3បើអាចម៉ែឪបងប្អូនយាយតាចេះនាំធ្វើបុណ្យពីក្មេងបាននឹងរឹតតែល្អមានគ្រឿងការពារពីក្មេងទៅហើយបើថាមិនបានទេគឺត្រូវធ្វើម៉េចពេលវ័យកដាលនៃមានប្តីមានពន្ធរស៊ីឆ្លៀតពេលធ្វើបុណ្យហ្នឹងរវល់ក៏រវល់ហើយមានតែមិនរវល់មែនទេយមហើយដល់ពេលបើទីបើថាវ័យនឹងវាជ្រុលទៅទៀតយ៉ាងហើយត្រូវដល់វ័យចាស់ត្រូវឆ្លៀតធ្វើបន់កុំឲ្យដូចថាចោលពេលទៅទៀតអានឹងវាខាតហត់តខាតដែរយ៉ាងបានបន់បានកសាលណាបានស្អីសក់ស្អីចម្រើនទាំងអស់គ្នាអនុមោទនា